ដឹកនាំកីឡាករវិស័យមកប្រកួតនៅស៊ីហ្គេមនៅសិង្ហបុរីនេះកីឡាករដែលយើងមកប្រកួតនៅនេះមាន6នាក់គ្រូ1ហើយនឹងអ្នកដឹកនាំម្នាក់ការវិស័យនេះក៏មាន4ទៅវិញ្ញាសាវិញ្ញាសាទី1គឺវៃធីមធីមទី2គឺវៃស៊ីងហ្គលហ្វុតបលហើយនឹងស៊ីងហ្គលហ្វុតស៊ីហ្គេមតាំងពី2000តាំងពី1995មកមិនដែលបានជា1.8នេះទឹកលើកទី1ដែលកីឡាករយើងខំប្រឹងប្រែងហើយក៏យ៉ាងនេះសហព័ន្ធខំប្រឹងប្រែងបានកីឡាករយើងបានមកស៊ីហ្គេមហើយបាន1.8ជាលើកដំបូងរបស់សហព័ន្ធកីឡាវិស័យប៉ុន្តែសហព័ន្ធកីឡាវិស័យនឹងខំប្រឹងប្រែងទៀតដើម្បីឲ្យបានចូលទៅជា semi final ជាសំខាន់នៅពេលថ្ងៃក្រោយ